ធានាសុវត្ថិភាពការពារជូនប្រជាពលរដ្ឋប៉ុន្តែបុគ្គលណាមួយក្បត់ជាតិកំចាត់ចោលបាទហើយសូមឲ្យបងប្អូនកុំជឿនៅបុគ្គលដែលមានគំនិតឆ្វេងបាទគំនិតឆ្វេងណាបាទគំនិតឆ្វេងមានន័យដើរខុសដើរខុសដើរខុសកន្លងដើរខុសមាគារបស់រាជរដ្ឋាភិបាល